ម្រាបព្រឹកបងប្អូនអានេះខ្ទឹមឆាក្តៅសាច់កាពើបងប្អូននេះសាច់កាពើនេះកាពើហើយនេះខ្ទឹមសមៀតនេះឯងបុកចូលគ្នាហើយជាពួកខ្ញុំត្រូវពិន័យខ្លួនឯងម្នាក់ពីរកបងមកដាក់តកនេះគឺមានអាចមានអីទៅណាយ៉ាងទៅខ្ញុំរីញយ៉ាងថាពីបានហើយនេះខ្ញុំហើយThank you.
វត្តវត្តទៅវត្តទៀតហើយបានតារាផ្សងតាមតាមរៀបបាយ